បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកានកិច្ចសម្ភាស AVI Voice សពតានីនេះយើងនឹងពិភាក្សាទៅលើបេតិនិបតអំពីនានាការដ៏គួរឲ្យព្រួយបារម្ភនៃជលនាអាវុធនុយក្លេអ៊ែរនៅលើពិភពលោកក៏ដូចជាផលប៉ះពាល់ទៅដល់សន្តិសុខពិភពលោកផងដែរហើយថ្ងៃនេះយើងមានវិក្កាមិនកិត្តិយសជួមរួមដោយលោកបណ្ឌិតថនវុធាដែលជាសាស្រ្តាចារ្យផ្នែកច្បាប់នៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិជ្ជាសាស្ត្រសេដ្ឋកិច្ចបាទសូមគោរពជម្រាបសួរលោកបណ្ឌិតក៏ដូចជាសូមស្វាគមន៍សាច់ជាថ្មីមកកាន់កិច្ចសម្ភាសន៍របស់ AVI Voice បាទជម្រាបសួរលោកផរិតបាទលោកបណ្ឌិត គំឲខាតពេលយូរយើងចូលទៅកាន់កិច្ចសំភារៈរបស់យើងផ្ទាល់តែម្ដងអឺជាបឋមតើលោកបណ្ឌិតអាចជួយរៀបរាប់អំពីចលនាអាវុធនុយក្លេអ៊ែណានៅលើពិភពលោកនាពេលបច្ចុប្បន្ននេះបន្តិចបានដែរឬទេបាទអរគុណ phrət ពាក់ព័ន្ធនឹងបញ្ហានេះខ្ញុំក៏ចង់បច្ចេះជូនផងដែរអំពីចលនានៃអាវុធនុយក្លេអ៊ែណានៅលើពិភពលោកបច្ចុប្បន្ននេះហើយយើងសង្កេតឃើញថាបច្ចុប្បន្នកំណើននៃការផលិតអាវុធនុយក្លេអ៊ែណានៅលើពិភពលោកនេះហាក់បីដូចជាថមថយ បន្ទាប់តែចំនួននៃការផលិតអាវុធនុយក្លេអែរនេះវាថយចុះបើយើងប្រៀបធៀបជាមួយនឹងឆ្នាំទៅប៉ុន្តែទោះបីជាមានការថយចុះនៅការផលិតនៃអាវុធនុយក្លេអែរនេះយ៉ាងណាក៏ដោយប៉ុន្តែអាវុធនុយក្លេអែរដែលធ្វើបានបង្កើតឡើងក្រោយនេះគឺជាអាវុធនុយក្លេអែរដែលទំនើបជាងជាងមុនហើយបើយើងយោងទៅតាមការប៉ាន់ប្រមាណរបស់វិទ្យាស្ថានសុខាភិបាលអន្តរជាតិគាត់បានលើកឡើងថា កបារក្រប누이ក្លេអ៊ែដែលត្រូវបានប្រកាសឡើងនៅដើមឆ្នាំ2022នេះមានប្រហែលជា2.10ម៉ឺនគ្រាប់បានលើកថាបើយើងនិយាយលេខមូលថា2.10ម៉ឺន700គ្រាប់ជាងនៅដើមឆ្នាំ2022ពោលគឺតិចជាងអំឡុង២ទៅ400គ្រាប់បើយើងប្រៀបធៀបជាមួយនឹងឆ្នាំ2021ហើយក្នុងចំណោមកបារក្រប누이ក្លេអ៊ែទាំង ពី10700ជាងគ្រាប់នេះគឺ90%គឺកំពុងស្ថិតនៅក្នុងកម្ដាប់ដៃរបស់រុស្ស៊ីហើយនិងអាមេរិកហើយការប្រមាណមើលចំក្រោយរបស់វិជាស្ថានសន្តិភាពអន្តរជាតិបានលើកដឹងថារុស្ស៊ីបន្តស្ថិតនៅក្នុងមហាអំណាចនុយក្លេអ៊ែរនៅលើโลกដែលមានក្បាលគ្រាប់នុយក្លេអ៊ែរប្រហែលជា5970គ្រាប់ជាង ហើយបន្ទាប់មកគឺអាមេរិកដែលមានប្រមាណជាង5428គ្រាប់ជាងហើយចិនបច្ចុប្បន្នមានប្រហែលជា350គ្រាប់ទេហើយបារាំងមានចំនួន290គ្រាប់ລະបាក់ហ្នឹងហើយអង់គ្លេសមានប្រហែលជា225គ្រាប់ជាងហើយប៉ាគីស្ថានមានចំនួន165គ្រាប់ឥណ្ឌាមានចំនួន160គ្រាប់និងអ៊ីស្រាអែលបច្ចុប្បន្នមានប្រហែលជាអំឡុង90គ្រាប់ហើយបើយើង យោងតាមរបាយការណ៍របស់វិជាស្ថានសារជាលសាវិទ្យាបន្តរជាតិបានประเมินថាពេលវេលាในการรំសាយอาวุธนิวเคลียร์វាហាក់បីដូចជាលែងមានទៀតហើយហើយហានិភ័យในการប្រឈមមុខដាក់គ្នាដអាវុធนิวเคลียร์បានឡើងដល់កម្ពូលកិត្តតាំងពីក្រោយការបញ្ចប់សង្គ្រាមតច្ាក់មុននេះហើយក្រោយការធ្លាក់ចុះតិចតួចនៅក្នុងឆ្នាំ2021មកចំនួនអាវុធนิวเคลียร์នឹងចាប់ផ្ដើមកើនឡើងសារជាថ្មីនៅក្នុងទស្សវត្សខាងមុខទៀតហើយគណនានៅ អាវុធនុយក្លេអ៊ែរនៅលើពិភពលោកនៅនៅទស្សនវត្តខាងមុខនេះគឺត្រូវបានវិជាស្ថានសហជីវសាធិភាពអន្តរជាតិនេះទម្លាក់កំហុសទាំងស្រុងទៅលើសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែនដែលប្រធានាធិបតីរុស្ស៊ីពូទីននោះបានគំរាមអំពីការប្រើប្រាស់អាវុធនុយក្លេអ៊ែរឱ្យសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែន នឹងការកម្រៀមប្រើប្រាស់អាវុធនុយក្លេអែររបស់ពូទីននោះគឺបានជំរុញឲ្យមហាអំណាចនុយក្លេអែរផ្សេងទៀតចាប់ដើមគិតគូរទៅលើផ្នែកការនៃការធ្វើដំណើរប្រកម្មឬការបង្កើនក្នុងការផលិតនុយក្លេអែររបស់ខ្លួនហើយទឧទាហរណ៍យើងឃើញហើយដូចជាចិននិងអង់គ្លេសជាដើមហើយគួរមិនជាជួនផងដែរថាមន្ត្រីបញ្ជាការរបស់អាមេរិកនិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនកាលពីដើមខែវិច្ឆិកា2021ហ្នឹងថាចិនកំពុងពង្រឹងគ្រឿងអាវុធនុយក្លេអែរកាន់តែច្រើនក្នុងការតែលឿនលើពីការរំពឹងទុកទៀត ហើយប yeah. ើយោងតាមរបាយការណ៍ប្រទេសចិនត្រូវបានគេរំពឹងថានឹងមានគ្រាប់បាទថាមានក្បាលគ្រាប់នុយក្លេអ៊ែរហ្នឹងចំនួន700គ្រាប់នៅឆ្នាំ2027ហើយនឹងអាចបន្តកើនឡើងដល់1000គ្រាប់ទៀតនៅឆ្នាំ2030ហើយមុនទីបัญចកោនបានប្រកាសថាប្រទេសចិនមានការព្រួយបារម្ភផ្នែកសន្តិសុខជាចម្បងរបស់ខ្លួនសម្រាប់ពេលអនាគតគណៈទីក្រុងពេកាំងអនុវត្តការកសាងកងទ័ពរំដោះប្រជាជនទៅ ជាកងកម្លាំងលំដាប់ពិភពលោកនៅឆ្នាំ2049មែនទែនទៅយ៉ាងណាក៏ដោយក៏នៅក្នុងរបាយការណ៍អាមេរិកលើកឡើងថាចិនមិនទំនោងបង្កើនសមត្ថភាពនុយក្លេអែរដើម្បីវាយប្រហារទៅលើសត្រូវដែលមានអាវុធនុយក្លេអែរនោះទេគឺតែទំនោងដើម្បីបង្ហាញអពីអំណាចរបស់ខ្លួនជាសកលនិងបង្ខំឲ្យមេដឹកនាំតៃវ៉ាន់ឲ្យចូលតកចរចាតាមលក្ខខណ្ឌរបស់ទីក្រុងប៉េកាំងតែដោយសារបញ្ហាបែបហ្នឹងហើយទើបចិនវាយបកទៅអាមេរិកវិញ បន្តពីការចេញសេចក្តីថ្លែងការណ៍របស់មន្ទីរបัญចកោនៅដើមខែវិច្ឆិកា2021ហ្នឹងចិនក៏បានវាយបកទៅលើរបាយការណ៍ដើមមន្ទីរបัญចកោនឹងបានចេញដោយប្រឆាំងទៅនឹងរបាយការណ៍ស្តីពីការបង្រីកឃ្លាំងអาวុធនុយក្លេអ៊ែរហ្នឹងដោយចិនចាត់ទុកថារបាយការណ៍របស់មន្ទីរបัญចកោហ្នឹងថាมันបានប្អាយទៅលើហេតុផលចាក់ស្ដែងឲ្យបានចោតប្រកັນទីក្រុងវ៉ាស៊ីនតោនថាបង្កើនការគំរាមកំហែង ហើយអ្នកនាំពាក្យក្រសួងការបរទេសរបស់ចិនក៏បាននិយាយទៀតថាអាមេរិកបានប្រព្រឹត្តប្រឆាំងរបាយការណ៍ដែលចេញផ្សាយដោយក្រសួងការ២ជាតិដើម្បីបញ្ឆេះឲ្យមានការនិយាយកាន់តែផុសផុលអំពីការគម្រាមកំហែងអាវុធនុយក្លេអ៊ែររបស់ចិនហើយលោកក៏បានបន្ថែមទៀតថាសហរដ្ឋអាមេរិកទៅវិញទេដែលជាប្រភពនៃការគម្រាមកំហែងនុយក្លេអ៊ែរដល់ធម៌បំផុតលើពិភពលោកហើយមួយវិញទៀតខ្ញុំក៏ចាំកញ្ជាក់ដែរថាតាមការបញ្ជាក់របស់ទីភ្នាក់ងាររយទ័រ បានរៀបរាប់ថា representative របស់រុស្ស៊ីលោក Vladimir Putin ក៏បាននិយាយការពីដើមខែកក្កដានេះថាទីក្រុង Moscow បានបើកទលាសម្រាប់ការសន្តិញ្ញាស្ដីពីសេរីភាពយន្តសាសនិងការមិនរិចសាយភេរក្នុងអាវុធនុយក្លេអ៊ែប៉ុន្តែវាមានក្រុមឡើងបានបញ្ជាក់ថាសម្រាប់ពេលនេះគឺមិនទាន់មានកិច្ចពិភាក្សាបែបនេះណាមួយជាមួយរដ្ឋាភិបាលទីក្រុង Washington នៅឡើយទេបើទោះបីជាប្រទេសរុស្ស៊ីបានឈ្លានពានអ៊ុយក្រែនក៏ដោយក៏ប៉ុន្តែ ទាំងរដ្ឋាភិបាលទីក្រុងមូស្គូនិងទីក្រុងវ៉ាសិនតោនសួតតែបានសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការរក្សាទំនាក់ទំនងលើបញ្ហាអាវុធនុយក្លេអែហើយគណៈតេការវាយលុករបស់រុស្ស៊ីទៅលើក្រែនកាន់តាសន្ធិគមសន្ធិភាពពិភពលោកកំពុងតែតាមដានយ៉ាងដិតដាល់អំពីការផ្ទុះសង្គ្រាមលើកទី3ហើយប្រសិនបើវាកើតឡើងមែននោះវាអាចនឹងជាប់ពាក់ព័ន្ធជាមួយនឹងអាវុធនុយក្លេអែផងដែរបាទ mat somak konolok me dat pheap tan tang nei opatthip kore nei tae che panha chaut muoy da samkhan samrab nea viphi antarajit chi bises so what the people ពិភពលោកទាំងមូលពាក់ព័ន្ធទៅនឹងសកម្មភាពនៃការផលិតក៏ដូចជាការសាក់របងអាវុធមីស៊ីលដែលប្រើប្រាស់តាមពុលនុយក្លេអ៊ែដោយដែលយើងបានដឹងហើយថានាពេលបច្ចុប្បន្នប្រទេសខាងជើងនៅតែបន្តសកម្មភាពរបស់ខ្លួនក្នុងការប្រើប្រាស់ការបាញ់សាឡរបងអាវុធមីស៊ីលគ្រប់ប្រភេទពាក់ព័ន្ធទៅនឹងសកម្មភាពរបស់ប្រទេសខាងជើងនេះថាតើវាផ្តល់នូវផលប្រយោជន៍អ្វីខ្លះទៅដល់សន្តិសុខក្នុងតំបន់ជាពិសេសពិភពលោកទាំងមូលបានលោកបណ្ឌិតបាទអរគុណពិរិទ្ធពាក់ព័ន្ធនឹងបញ្ហា កូរ៉េទាំង hum ពីរហ្នឹង hum គ so ឺមិនមែន hum តើទ you know, you know, ៅគឺភ hum ាព hum តានតឹងនៅឧបទ្វីបកូរ៉េនេះគឺបច្ចុប្បន្នគឺអត់ទាន់ឃើញមានដំណោះស្រាយជាដុំគំហួនណាមួយដែលអាចចូលទៅសរុបសរួលបញ្ហាក៏ដូចជាភាពតានតឹងផ្សេងៗដែលកើតឡើងក្នុងឧបទ្វីបកូរ៉េនោះដែរហើយបញ្ហាវិនៅតែអូបីលាយរហូតមកដល់បច្ចុប្បន្ននេះហើយយើងឃើញទៀតសោតថាកូរ៉េខាងជើងខ្លួនឯងនោះណាស្របពេលដែលយើងមានភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េហើយកូរ៉េខាងជើងហ្នឹងគឺគាត់ កំពុងបន្តផលិតនុយក្លេអ៊ែរហើយគាត់អឺបានធ្វើតេស្តជាច្រើនលើកច្រើនសារដោយមិនខ្លាចនៅគ umnieb ពីបតេស្តពីកាតដាក់តន្តកម្មសេដ្ឋកិច្ចគឺកេរហាងជើងមិនដែរញញើតជាមួយនឹងតន្តកម្មទាំងអស់នោះទេហើយគាត់នៅតែបន្តផលិតនៅអាវុធនុយក្លេអ៊ែរគាត់ធ្វើទំនើបប្រកាមអាវុធរបស់គាត់ហើយគាត់បាញ់សាក់លបងជារឿយៗ អ៊ីចឹងសួរថាតើអាសកម្មភាពទាំងអស់ហ្នឹងវាជាឥទ្ធិពលក៏ដូចជាផ្ដោតផលអវិ័យខ្លះចម្ពោះសន្តិសុខក៏ដូចជាសវត្ថិភាពក្នុងតំបន់និងពិភពលោកទាំងមូលពាក់ព័ន្ធនឹងចំណុចនេះខ្ញុំចង់ជំរាបជូនផងដែរថាมันจําបាច់តែកូរ៉េខាងជើងបាញ់គ្រាប់ミサイលទេអានឹងយើងមើលជាក់ស្ដែងគឺថាទោះបីជាក្នុងករណីគាត់មិនបាញ់គ្រាប់ミサイលក៏ដោយណាគ្រាន់តែថាគាត់ ផលិតគាត់លើព័ត៌មានផ្សព្វផ្សាយថាគាត់អភិវឌ្ឍនៅមីស៊ីលលបឿនលឿនឲ្យមានអធិពលខ្លាំងជាងមុននោះតាចំណុចត្រឹមតែប៉ុណ្្នឹងក៏អាចធ្វើឲ្យពិភពលោកមានចលាចលបានដែរដោយថ្មីថ្មីនេះមានព័ត៌មានដែលចេញផ្សាយថាកូរ៉េខាងជើងបានអភិវឌ្ឍនៅមីស៊ីលរបស់ខ្លួនមីស៊ីលបាលីស្ទិករបស់ខ្លួនដែលមានរយៈចម្ងាយឆ្ងាយឆ្ងាយឲ្យបាញ់លបឿនលឿនជាងទៀតគាត់តែព័ត៌មានប៉ុណ្្នឹងធ្វើឲ្យប្រទេសមួយចំនួននៅលើពិភពលោក មានភាពជ្រួលច្បាល់ហើយខ្លះទៀតបានស្នើទៅអង្គការសហជីវជាតិដើម្បីបន្ថែមទំនាក់ទំនងទៅលើកូរ៉េខាងជើងតាមទីភាពហើយខ្លះទៀតក៏បានបដិ JECT តំណែងតំណងការទូតជាមួយនឹងកូរ៉េខាងជើងដោយសារតែបញ្ហាទាំងអស់ហ្នឹងហើយយើងមើលឃើញថាអឺអង្គការខែមិថុនាថ្មីថ្មីនេះគឺកូរ៉េខាងជើងបានបាញ់សារល្បងកំជួយដែលធ្វើបអភិវត្តថ្មីនេះដែលកំជួយហ្នឹងគឺកំជួយផ្លောင်ចំងាយខ្លីទេ ដល់លហូតដល់8ដើមចូលទៅក្នុងសមុទ្រភៀកខាងកើតរបស់ខ្លួនពេលនោះតាមតរដ្ឋមន្ត្រីការពារជាតិរបស់ជប៉ុននឹងនិយាយថាការបាញ់មីស៊ីលរបស់កូរ៉េខាងជើងនេះគឺมันអាចអត់អោនឲ្យបានឡើយគណៈដែលបញ្ជាការឥណ្ឌូប៉ាស៊ីហ្វិករបស់អាមេរិកបាននិយាយថាការបាញ់កំជួយផ្លោងរបស់កូរ៉េខាងជើងរំលឹកឲ្យឃើញអំពីផលប្រប៉ ជប៉ុនក៏អាចនិយាយបានថាខ្លាចមីស៊ីលរបស់កូរ៉េខាងជើងដែរដោយហេតុថាកូរ៉េខាងជើងបានអភិវឌ្ឍមីស៊ីលចំនួនថ្មីរបស់ខ្លួននេះរំលងទ្វីបទៅដល់ប្រទេសជប៉ុនបានទៀតហើយចំពោះការបាញ់សាកល្បងមីស៊ីលលួយកលែរបស់កូរ៉េខាងជើងនឹងផ្ដល់ការគំរាមកំហែងសន្តិសុខក្នុងតំបន់ជាពិសេសអ្នកភ័យជាងគេគឺកូរ៉េខាងត្បូងហើយនិងជប៉ុននេះឯងបើទោះបីកម្ពុជាទទួលរងនូវដំណ ਨ កម្មសេដ្ឋកិច្ចពីអង្គការសហជីវជាតិឬប្រចាំមហាโลកដីក៏កូរ៉េខាងជើងគាត់មិនមិនឈឺក្បាលមិនខ្វល់ខ ទនកម្មទាំងនោះដែរហើយជាមួយគ្នានេះបានបង្ហាញអំពីអូបិធិបកូរ៉េគឺនៅតែជាតំបន់ស្ថិតនៅក្រោមការគម្រាមកំហែងនឹងងាយរងគ្រោះដែរហើយបើយើងយោងតាមសេចក្តីរាយការណ៍របស់វិសុខបារាំងនៅកម្ពុជាអ្នកដែលភ័យព្រួយជាងគេគឺជប៉ុនប៉ុន្តែមិនមែនអាមេរិកទេពោលថាមីស៊ីលដែកកូរ៉េខាងជើងបាញ់សារល្បងលើនេះជាមីស៊ីលចម្ងាយឆ្ងាយដែលមានសមត្ថភាពវុទ្ធដល់ប្រទេសជប៉ុនប៉ុន្តែមិនដល់ទឹកដីអាមេរិកទេ ប៉ុន្តែអាមេរិកក៏ត្រូវចេញមុខថ្កោលទោសដែរសកម្មភាពបាញ់មីស៊ីលរបស់កូរ៉េខាងជើងព្រោះថាមីស៊ីលរបស់កូរ៉េខាងជើងមានសមត្ថភាពគំរាមកំហែងសន្តិសុខកូរ៉េខាងត្បូងនិងជប៉ុនដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកហើយគំការគំរាមកំហែងសន្តិសុខរបស់ជប៉ុនក៏ដូចជាកូរ៉េខាងត្បូងហ្នឹងគឺដូចជាការគំរាមកំហែងអាយុជីវិតទៅហ៊ានរបស់អាមេរិកចំនួនជិតប្រហែលជា30,000នាក់ដែលកំពុងឈរជើងប្រចាំការនៅកូរ៉េត្បូង ហើយបើតាមការរៀបរាប់របស់ទីភ្នាក់ងារព័ត៌មានកូរ៉េខាងជើង NCRKNA ណាជាលើកដំបូងដែលថាកូរ៉េខាងជើងបានអភិវឌ្ឍមីស៊ីលរបស់ខ្លួនបានចម្ងាយឆ្ងាយហើយបើតាមការរៀបរាប់របស់ទីភ្នាក់ងាររដ្ឋកូរ៉េខាងជើងទៀតមីស៊ីលហោះបានចម្ងាយឆ្ងាយបានរហូតដល់1500គីឡូម៉ែត្រហើយក្នុងរយៈពេល2ម៉ោង6នាទីហើយការបាញ់សាឡបងនឹងបានបង្ហាញឲ្យឃើញថាទាំងបច្ចេកទេសនៃការបាញ់ទាំងការបាញ់ចេញពីជើងទំរូ ហើយតាំងពីការតាមដាននៃការគ្រប់គ្រងដំណើរការហោះហើររបស់មីស៊ីលរហូតដល់គោលដៅគឺមានប្រសិទ្ធភាពល្អឆ្លើយតបទៅនឹងគោលដៅចောင်းបានរបស់អ្នកអភិវឌ្ឍមីស៊ីលរបស់កូរ៉េខាងជើងហើយបើយើងសង្កេតមើលទៀតយើងយោងទៅតាមការប៉ាន់ប្រមាណរបស់វិជាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិនៅឆ្នាំ2022នេះកូរ៉េខាងជើងត្រូវបានវិជាស្ថានស្រាវជ្រាវសន្តិភាពអន្តរជាតិមើលឃើញថាជាលើកទី1 ដែលមានក្បាលគ្រាប់នុយក្លេអ៊ែរចំនួន20និងវត្ថុធាតដើមគ្រប់គ្រាន់ដើម្បីឈានទៅការផលិតប្រមាណជា50គ្រាប់ទៀតហើយកូរ៉េខាងជើងតែងតែបាញ់សាកល្បងមីស៊ីលជាញឹកញាប់សម្រាប់អ្នកជំនាញរបបផ្ទុងយ៉ាងចង់បង្ហាញទៅកាន់សហគមន៍អន្តរជាតិថាក្នុងនាមខ្លួនជាប្រទេសមហាអំណាចនុយក្លេអ៊ែរកូរ៉េខាងជើងបានបោះចំហ៊ានទៅមុខខាងបច្ចេកវិទ្យាផលិតសព្វាវុធម្យ៉ាងវាអាចជាតេស្តសាកល្បងភាពអត់ធ្មត់របស់រដ្ឋាភិបាលរបស់លោកចូបៃដិន ហើយកូរ៉េខាងជើងអាចចង់ដឹងថាតើខ្លួនអាចបាញ់សារបងមីស៊ីលរហូតដល់ពេលណាតើបធ្វើឲ្យរដ្ឋបាលជូបៃដិនចាប់ផ្ដើមបន្ទຸນចំហូររបស់ខ្លួនមកចោចចារក្នុងតនកម្មសេដ្ឋកិច្ចពីកូរ៉េខាងជើង។ព្រោះតែចាប់តាំងពីទៅជាប់តនកម្មសេដ្ឋកិច្ចសាជាថ្មីរបស់ក្រមពក្សអាសនសុកនៅឆ្នាំ2017នេះដោយសារតែកូរ៉េខាងជើងផ្ទើនបាញ់មីស៊ីលបាលីស្ទិកឯងកូរ៉េខាងជើងបានសាកល្បងបាញ់បាលីស្ទិកជាច្រើនលើកទៀត។ប៉ុន្តែកូរ៉េខាងជើងបានបាញ់សារបង មីស៊ីលចងាយចិត្តឬចងាយឆ្ងាយពោលគឺមិនដែរប្រកាសថាខ្លួនបាញ់សារល្បងមីស៊ីលបាលីស្ទិកដែលហាមឃាត់ដោយក្រុមប្រកាសសន្តិសុខនោះទេហើយភៀបតានតឹងនៅឧបទ្វីបកូរ៉េបានបង្កក្តីបារម្ភយ៉ាងខ្លាំងដល់ប្រទេសជិតខាងជាពិសេសកូរ៉េខាងត្បូងនិងជប៉ុនដែលជាគោលដៅវាមហាបកកេរជាងដោយសារនៅទីនេះមានទិហេអាមេរិកឈូជើងដូចខ្ញុំបានរៀបរាប់ខាងលើមិញថាមានបុរាហេតុ30,000នាក់នៅឈូជើងនៅកូរ៉េខាងត្បូងនោះហើយចំណុចទាំងនេះហើយបានជាកូរ៉េខាងត្បូងបង្កើនការទិញ ដើម្បីការពៀលខ្លួនអាវុធដែកកូរ៉េខាងត្បូងទាំងទីចឿនគឺទាំងពីសហរដ្ឋអាមេរិកទាំងតែឡោះហើយក៏ដើរសំខាន់នៃការបាញ់សារល្បងមីស៊ីលអាវុធនុយក្លេអែររបស់កូរ៉េខាងជើងនេះនៅតែដូចដើមគឺទៀមទាចំណាប់អារម្មណ៍ពីសហគមន៍អន្តរជាតិជាពិសេសគឺអាមេរិកនិងប្រទេសជិតខាងដូចជប៉ុនកូរ៉េខាងត្បូងណាឲ្យឃើញថាកូរ៉េខាងជើងនៅតែមានសមត្ថភាពផលិតអាវុធបើទោះបីជា ꦏ វិធីអាវុធរបស់ប្រទេសកុម្មុយនីសមួយហ្នឹងគឺត្រូវបានគេបញ្ឆាំងនៅរោងការដាក់តន សេដ្ឋកិច្ច២អង្គការសហជីវជាតិជាចំណើលើកចានសាសក្តីហើយការបាញ់សារល្បងមីស៊ីលនិងគ្រាប់បែកនុយក្លេអ៊ែរគឺរូមេនធ្វើឲ្យកូរ៉េខាងជើងរងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិជានិច្ចឲ្យតែគាត់បាញ់គឺនៅពេលដែលគាត់ចាស់ផ្ដើមបាញ់អាវុធនុយក្លេអ៊ែរគាត់តេស្តគាត់សារល្បងអាវុធនុយក្លេអ៊ែររបស់គាត់គាត់ត្រូវទទួលរងនៅការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិប៉ុន្តែកូរ៉េខាងជើងមិនដែលរអាឲ្យ ឈប់បាញ់នោះទេគាត់នៅតែបន្តសកម្មភាពរបស់គាត់ដដែលដដែលហ្នឹងហើយលោកបណ្ឌិតមិនត្រឹមតែកូរ៉េខាងជើងមួយទេដែលកំពុងបន្តក្នុងការផលិតអាវុធដោយប្រើប្រាស់ធាមពលនុយក្លេអែក៏ប៉ុន្តែមហាអំណាចនុយក្លេអែទាំង9ដូចជាយើងបានដឹងហើយតែមានដូចជាសហរដ្ឋអាមេរិក ដូចជាបារាំងចិនចក្រភពអង់គ្លេសប៉ាគីស្ថានឥណ្ឌាអ៊ីស្រាអែលនិងកូរ៉េខាងជើងនេះនៅលើពិភពលោកក៏កំពុងតែធ្វើទំនើបកម្មឃ្លាំងអាវុធនុយក្លេអ៊ែរផងដែរដែលឈលលើគោគណិតក្នុងការបង្ហាញអំពីអនុភាពនិងអំណាចរបស់ខ្លួននៅលើពិភពលោក អឺដែលជាកថាមួយក្នុងការធ្វើឲ្យជាប់កែងក្នុងការកាត់បន្ថយអាវុធនុយក្លេអ៊ែមន្តទៅពីសម័យសង្គ្រាមត្រជាក់ទៅបានបញ្ចប់មកតាមការយល់ឃើញរបស់លោកបណ្ឌិតផ្ទាល់តើតកល័យកមួយនេះវាអាចនាំឲ្យពិភពលោកត្រឡប់ទៅសម័យមុនឬក៏អមឡងទៅនៃសម័យសង្គ្រាមត្រជាក់វិញដែរទេឬក៏យ៉ាងណាដែរលោកបណ្ឌិតបាទអរគុណបរិទ្ធពាក់ព័ន្ធនឹងបញ្ហានេះខ្ញុំចង់ជម្រាបជូនផងដែរថាពិភពលោកយើង មានអាវុធនុយក្លេអែរច្រើនបំផុតហ្នឹងគឺនៅក្នុងទសវត្សរ៍ទី80ហើយដេកានោះគេเคยមានក្របក្បាលនុយក្លេអែរប្រហែលជាប្រមាណ70000គ្រាប់ហ្នឹងហើយសហរដ្ឋអាមេរិកហើយនិងរុស្ស៊ីគឺជាប្រទេសមហាអំណាចនុយក្លេអែរធំជាងគេលើភពលោកហ្នឹងឯងដែល90%នៃអាវុធនុយក្លេអែរទាំងអស់ហ្នឹងគឺជារបស់អាមេរិកជាមួយនឹងរុស្ស៊ីហើយស្របពេលនឹងដែរយើងសង្កេតឃើញមានប្រទេសនុយក្លេអែរ មួយចំនួនបានចាប់ផ្ដើមធ្វើទំនើបកម្មអាវុធនុយក្លេអែររបស់ខ្លួនផងដែរដោយបានលើកឡើងថាពិភពលោកនេះមានអាវុធនុយក្លេអែរតិចមែនប៉ុន្តែទំនើបជាងមុនហើយយុគសម័យនៃការរំលីអាវុធនុយក្លេអែរហាក់ដូចជាឈានចូលដល់ទីបញ្ចប់ហើយហើយហានិភ័យនៃការកើនឡើងអាវុធនុយក្លេអែរនៅពេលនេះគឺស្ថិតនៅក្នុងចំណុចខ្ពស់បំផុតនៅក្នុងសម័យក្រោយសង្គ្រាមត្រជាក់នេះ មួយវិញទៀតចាប់តាំងពីការបិទបញ្ចប់សគ្រាមតេជៈចំនួនអាវុធនុយក្លេអ៊ែរនៅលើសកលលោកណាអាចចាប់ផ្ដើមកើនឡើងជាលឿនតម្ងោងហើយក៏ជាសញ្ញាមួយដែលបង្ហាញថាពិភពលោកថ្ងៃຫນ້າមួយនឹងជួបគ្រោះថ្នាក់មួយវិញទៀតបន្ទាប់ពីការถอยចុះតិចតួចបើធៀបនឹងឆ្នាំទៅយើងឃើញថាឆ្នាំ2022នេះបើយើងធៀបជាមួយនឹងឆ្នាំ2021យើងតិចជាងប្រមាណ350គ្រាប់ជាងណាបើសិនជាយើងប្រៀបធៀប អបរិមានតិចតួចបរភិបជាង6ឆ្នាំតទៅឃ្លាំងអាវុធនុយក្លេអែរដែលបានគេរំពឹងថាអាចនឹងកើនឡើងនៅទូសវត្ថកខាងមុខទៀតហើយទំនើបជាងឆ្នាំរដងហើយហេតុផលដែលជំរុញឲ្យមានការពង្រឹងអាវុធនុយក្លេអែរនេះឡើងគឺដោយសារសង្គ្រាមនៅអ៊ុយក្រែនហើយនៅក្នុងអំឡុងសង្គ្រាមនោះគឺប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងបានលើកឡើងអំពីការប្រើប្រាស់អាវុធនុយក្លេអែរហ្នឹងឯង ហើយប្រទេសមួយចំនួនរួមទាំងចិននិងអង់គ្លេសផងដែរគឺបច្ចុប្បន្ននេះគឺកំពុងធ្វើដំណើរប្រកម្មជាផ្លូវការឬក៏មានអាវុធខ្លះយ៉ាងណាធ្វើដំណើរប្រកម្មក្រៅផ្លូវការឬបង្កើនៅក្រឡាំងអាវុធរបស់ពួកគេហើយអ្នកជំនាញគាត់បានលើកឡើងថាវានឹងពិបាកណាស់ក្នុងការធ្វើឲ្យមានវត្តមានវិភេយ្យនៃការរំសាយអាវុធនុយក្លេអ៊ែរក្នុងពេលប្រហែលឆ្នាំខាងមុខនេះដោយសារហេតុអីដោយសារតែសង្គ្រាមនេះបានហៅថាសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែននេះហើយហើយ ដោយសារលោកពូទីនក៏កំពុងនិយាយអំពីអាវុធនុយក្លេអែររបស់គាត់ទៀតអញ្ចឹងមានសេចក្តីថ្លែងការណ៍មួយគូឱ្យប្រួយបារំខាងបំផុតចម្បោះបញ្ហាអាវុធនុយក្លេអែរនេះគឺរដ្ឋបដាប់អាវុធនុយក្លេអែរជាច្រើនទៀតកំពុងតែគិតអំពីយុទ្ធសាស្ត្រនុយក្លេអែររបស់ពួកគេហើយនៅក្នុងកម្មវិធីនុយក្លេអែរមែនតើទៅយើងឃើញកម្មវិធីនុយក្លេអែររបស់អ៊ីរ៉ង់ហើយនឹងការអភិវឌ្ឍមីស៊ីលដែលមានលបូរលឿនជាងសំឡេង ណ៎កាន់តែមានភាពជឿនលឿនក្នុងចំណោមរឿងផ្សេងទៀតដែលបានធ្វើឲ្យពិភពលោកមានការប្រយុទ្ធបរិបាតអញ្ចឹងបានន័យថាការវិវត្តរបស់នុយក្លេអ៊ែរมันអាចនឹងបញ្ឈប់ក៏ដូចជាมันអាចនឹងរំសាយបានដែរពិភពថាក្នុងរយៈពេលនេះការចាប់ផ្ដើមនៃការធ្វើទំនើបកម្មនៃអាវុធនុយក្លេអ៊ែររបស់មណ្ណាប្រទេសនីមួយៗគឺចាប់ផ្ដើម បន្តទៅមុខជំនាញហើយការប្រគួតប្រជែងទៅលើសពាអាវុធនិងការស្អាងក៏ដោយជាការសម្ញែងនៅលើពិភពលោកថាខ្លួនគឺជាមហាអំណាចនុយក្លេអែរហ្នឹងក៏កាន់តែមានការកើនឡើងដូច្នេះហើយតកតោងទៅនឹងការរំសាយការបញ្ចប់នៃការបង្កើតនូវអាវុធនុយក្លេអែរនេះគឺប្រហែលជាមិនអាចនឹងកើតមានឡើងបានទេ បាទលោកបណ្ឌិតអសន្ធិសញ្ញាស្ដីពីការមិនរុចផ្សាយភាយនៃអាវុធនុយក្លេអ៊ែរឬភាសាអង់គ្លេសហៅថា Treaty on Nuclear Non-Proliferation Weapon ដែលជាសន្ធិសញ្ញាគោលទៅលើការទប់ស្កាត់ការរីកផ្សាយភាយអាវុធនុយក្លេអ៊ែរនៅលើពិភពលោកដែលបានចុះជាធម្មនតាំងពីឆ្នាំ1970ហាក់ដូចជាត្រូវបានអើពើពីប្រទេសមហាអំណាចអាវុធនុយក្លេអ៊ែរទាំងនោះ នឹងបរាជ័យទៅលើការអនុវត្តនៅគោលការណ៍របស់ខ្លួនតាវានឹងផ្ដោលើការព្រួយបារម្ភយ៉ាងណាទៅដល់ពិភពលោកបើសិនបើប្រទេសទាំងនោះតែមានមានដំណាក់នុយក្លេអ៊ែរមិនខ្លាចសោះឡើយនៅប្រព័ន្ធនិងមូលដ្ឋានច្បាប់ពិភពលោកបែបនេះបាទប្រិយសមិនទៅទៅប្រកបណាស់បើសិនជាសន្ធិសញ្ញាស្តីពីការមិនរិចសាយភេរនុយក្លេអ៊ែរនោះមិនត្រូវបានគោរពនិងអនុវត្តនោះទេការប្រជុំមុខដាក់គ្នាក៏ដូចជាបញ្ហាសន្តិសុខពិភពលោកនឹងត្រូវបានកម្រៀមក្រុមហៃ ហើយចំណានៃការផលិតអាវុធនុយក្លេអ៊ែនឹងត្រូវបានកើនឡើងហើយនេះពេលនេះហើយដែលធ្វើឲ្យពិភពលោកនឹងស្ថិតនៅក្នុងភាពមិនប្រកបប្រជាណាមួយហើយបើយើងនិយាយឲ្យសួរស្រាប់ទៅដូចអង្គការសង្គមបជាជាតិអញ្ចឹងបកកើតឡើងដើម្បីអីដើម្បីធានារសាសសន្តិភាពសន្តិសុខក្នុងតំបន់ហើយបញ្ចប់នៅសង្គ្រាមលោកលើកទី1ប៉ុន្តែចុងក្រោយគឺអីចុងក្រោយគឺសង្គមបជាជាតិនឹងគឺมันអាចអនុវត្តនៅស្កាមភាពខ្លួនឯងបានទេណាវានាំមកមានកើតឡើងនៅសង្គ្រាមលោកទី2ដដែល maintain ទៅបើយើងពិនិត្យទៅតទធភាពជាក់ស្ដែងលោកពូទីនបានប្រោរប្រះយុទ្ធសាស្ត្រគម្រាមកំហែងនុយក្លេអែរណាទៅប្រទេសអ៊ុយក្រែនដែលនេះសបញ្ជាក់ឲ្យឃើញថារុស្ស៊ីគឺមិនខ្លាចច្បាប់នោះទេហើយមួយវិញទៀតចេតនាចម្បងនៃការគម្រាមកំហែងហ្នឹងគឺជួយនៅពីក្រោយខ្នងកងទ័ពរុស្ស៊ីឲ្យទទួលបានច័យច្នះក្នុងសង្គ្រាមធម្មតាមួយហើយយុទ្ធសាស្ត្របែបនេះគឺពិតជាដំណើរការមែន វាពោលថាការគាំទ្ររបស់អាមេរិកនិង NATO ចំពោះអ៊ីក្រែននឹងមានទំហំធំធេងណាមិនធ្លាប់មានកពិតមែនតែពួកគេនៅតែស្ទាក់ស្ទើរនឹងការបញ្ជូនអាវុធក៏ដូចជាការប្រយុទ្ធណាឬក៏ដូចជាឧបករណ៍ចម្បាំងផ្សេងៗទៅទីក្រុង Kiev ដែរហើយការប្រើប្រាស់អាវុធទាំងនេះទីតសា উদ គឺសតតែមានភ្ជាប់ជាមួយនឹងលក្ខខណ្ឌគឺហាមបាញ់ចូលដីរុស្ស៊ី បាននេះថាលោកជូបៃដិនខ្លួនឯងទោះជាព្រមផ្ដល់នៅមីស៊ីរិយៈចំងាយឆ្ងាយឲ្យអ៊ុយក្រែនតែបានដាក់លក្ខខណ្ឌឲ្យប្រើប្រាស់នៅក្នុងទឹកដីអ៊ុយក្រែនមុននោះដោយហាមមិនអនុយវិយប្រហារទៅលើកោដៅនៅក្នុងទឹកដីរបស់រុស្ស៊ីដែលខាត់រហូតដល់ឋានៈសំបីតែសមាជិក NATO ខ្លះថែមទាំងយល់ថាអ៊ុយក្រែនគួរតែផ្សះផ្សាជាមួយរុស្ស៊ីទៅវាវោថាពួកគេបារម្ភខ្លាចលោកពូទីនខឹងគឺជារឿងគួរខ្លាចអំផុតពួកលោកពូទីននិយាយ ម្ដងហើយម្ដងទៀតថានឹងប្រើប្រាស់អាវុធនុយក្លេអ៊ែដើម្បីបញ្ចប់សង្គ្រាមនេះអញ្ចឹងគួរបជាកផងដែរថាយោងតាមក្រុមអ្នកជំនាញការគម្រាមប្រើអាវុធនុយក្លេអ៊ែរបស់លោកពូទីននេះបានកែប្រែសម្ដាប់ធ្នាប់នុយក្លេអ៊ែលើពិភពលោកអស់ហើយដល់ចំណុចមួយពិបាកនឹងការជួសជុលឡើងវិញសន្ធិសញ្ញាមិនរីតសាយពីអាវុធនុយក្លេអ៊ែដែលយើងឃើញចាក់ស្ដាយនេះដែលបានចូលជាធរមានក្នុងឆ្នាំ2021នឹងមានប្រទេស86គ្រប់គ្រងបានអំពាវនាវឲ្យពួកគេទប់ស្កាត់ការរីតសាយអាវុធនុ តែយ៉ាងណាក៏ដោយបណ្ដាប្រទេសដែលមានអាវុធនុយក្លេអែរនៅក្នុងដៃរួចហើយដូចជាកូរ៉េខាងជើងជាពិសេសចិនបើតាមក្រុមអ្នកជំនាញមិនត្រឹមតែមិនរំសាយទេផ្ទុយទៅវិញទីក្រុងប៉េកាំងមានបង្កើនចំនួនក្បាលគ្រាប់នុយក្លេអែរដល់3ຕົកកម្ញាញអាមេរិកទៀតនិងសម្ព័ន្ធអនុមត្តក៏មកលោកដៃនៅក្នុងករណីចិនប្រើកម្លាំងយោធាទៅលើតៃវ៉ាន់ក្នុងន័យនេះគឺជាមេរៀនមួយដែលចិនប្រហែលជាបានរៀននោះគឺអាវុធនុយក្លេអែររបស់រុស្ស៊ីបានបំភ័យអាមេរិកនិង NATO ក៏មកចូលជួយឲ្យក្រៃ មួយវិញទៀតខ្ញុំក៏ចង់បង្ហាញអំពីសន្ធិសញ្ញាមិនរីកសាយភាយអាវុធនុយក្លេអែរដែលបានចុះហត្ថលេខានៅឆ្នាំ1968ហើយចូលធរមានឆ្នាំ1970ផងដែរហើយនៅក្នុងនោះមានចំណុចសំខាន់ចំនួន3ដែលជាសសរទ្រូងនៃសន្ធិសញ្ញានឹងទី1គឺការមិនរីកសាយភាយអាវុធនុយក្លេអែរនៅក្នុងនោះគឺសន្ធិសញ្ញាការមិនរីកសាយភាយអាវុធនុយក្លេអែរនេះគឺមានកូដដែលទប់ស្កាត់ណាឲ្យនៅដ odal ពោលគឺប្រទេសណាដែលមានអាវុធនុយក្លេអែររួចហើយគឺ បានន័យថាឲ្យគាត់មានចោះបានន័យគេទប់កុំឲ្យមានការបង្កើនៅចំនួនទាំងអស់ហ្នឹងឡើងមកទៀតបានន័យថាអ្នកដែលមានហើយគឺគេទប់ឲ្យមានតាមកម្រិតហ្នឹងចុះប៉ុន្តែគេត្រូវទប់ស្កាត់កម្ពុជាប្រទេសដែលអត់ទាន់មាននោះផលិតនុយក្លេអ៊ែរអញ្ចឹងដើម្បីសម្រេចតាមគោលដៅនៃសន្ធិសញ្ញាមិនរីកសាភិនុយក្លេអ៊ែរចែកពីវិធីនការមួយចំនួនដូចជាតូទូស្ក្វាល់ប្រទេសចំនួន5 ដូចអាមេរិកអង់គ្លេសបារាំងចិនរុស្ស៊ីដែលមានអាវុធនុយក្លេអ៊ែររួចហើយនេះជាមហាអំណាចនុយក្លេអ៊ែរហើយហាមប្រទេសទាំង5ហ្នឹងមិនអោយជួយប្រទេសផ្សេងទៀតក្នុងការផលិតនុយក្លេអ៊ែរបើទោះជាជួយក្នុងរូបភាពណាក៏ដោយដែរណាដូចជាការផ្ទេរបច្ចេកវិទ្យាឬក៏ការជួយជីកទឹកប្រាក់អីគឺហាមឃាត់ប្រទេសទាំង5ហ្នឹងមិនអោយជួយទៅប្រទេសណាមួយបានទេមួយទៀតគឺហាមប្រទេសមហាអំណាចទាំង5នេះមិនអោយប្រើអាវុធនុយក្លេអ៊ែរវាប្រហារទៅលើប្រទេសផ្សេងទៀតដែលមិនមានអាវុធនុយក្ល ហើយដែលជាសមាជិកនៃសន្ធិសញ្ញាបម្រេយ៍សាយភីអាវុធនុយក្លេអែរនេះមួយទីគឺហាមឃាត់ប្រទេសដែលជាសមាជិកដែលមិនមានអាវុធនុយក្លេអែរនោះមិនអោយផលិតអាវុធនុយក្លេអែរបើទោះបីជាមានឬគ្មានចំនួនពីប្រទេសមហាអំណាចនុយក្លេអែរក៏ដោយចំណុចទី2គឺការរំសាយអាវុធនុយក្លេអែរត្រង់ចំណុចនេះគឺសន្ធិសញ្ញាបម្រេយ៍សាយភីអាវុធនុយក្លេអែរគ្រាន់តែចែងអំពីគោលដៅរួមថា ត្រូវឲ្យរដ្ឋដែលជាសមាជិកនឹងត្រូវខិតខំប្រឹងប្រែងចរចាកាត់បន្ថយអាវុធនុយក្លេអែរដើម្បីឈានទៅដល់ការរំសាយអាវុធនុយក្លេអែរឲ្យអស់ស្ថាពរតែម្ដងអញ្ចឹងត្រង់ថាចំណុចហ្នឹងគេសួរថាតើគេត្រូវធ្វើដោយរបៀបណាខ្ញុំធួរឲ្យបាននៅពេលណាឆ្នាំណាមានវិធានការអ្វីខ្លះហើយរដ្ឋដែលជាសមាជិកត្រូវគ្រប់កាតព្វកិច្ចអ្វីខ្លះសន្ធិសញ្ញានេះគឺมันមានចៃលំអិតនោះទេចំណុចទី3គឺការបើកប្រាំងបច្ចេកវិទ្យានុយក្លេអែរនៅក្នុងវិស័យស៊ីវិលហើយសន្ធិសញ្ញាមិនរឹត ហាមឃាត់តែកម្មវិធីនុយក្លេអ៊ែយយោធាប៉ុណ្ណោះប៉ុន្តែចំពោះកម្មវិធីនុយក្លេអ៊ែយនៅក្នុងវិស័យស៊ីវិលជាពិសេសការផលិតថាមពលគីសីណីណារដ្ឋដែលជាសមាជិកអាចធ្វើបានហើយមហាអំណាចនុយក្លេអ៊ែយទាំង5ក៏អាចផ្ទេបចែកវិជានុយក្លេអ៊ែយស៊ីវិលទៅឲ្យប្រទេសដែលជាសមាជិកផ្សេងទៀតបានដែរក៏ប៉ុន្តែរដ្ឋដែលកម្មវិធីនុយក្លេអ៊ែយស៊ីវិលទាំងអស់ត្រូវធ្វើឡើងដើម្បីមានដំណ la ភៀបក្រោមការត្រួតពិនិត្យរបស់ទីភ្នាក់ងារថាមពលបរមាណូអន្តរជាតិហើយរដ្ឋដែលជាសមាជិក នៃសន្ធិសញ្ញាមិនរីក4ពះមុតនូក្លេអែរទាំងអស់មានចំនួនប្រហែល189ប្រទេសហើយមានតែ3ប្រទេសប៉ុណ្ណោះដែលមិនបានចុះហត្ថលេខាគឺប៉ាគីស្ថានឥណ្ឌានិងអ៊ីស្រាអែលហើយក៏រេងខាងជើងវិញបានចូលជាសមាជិកហើយប៉ុន្តែក្រោយមកបានរំលោភទៅលើសន្ធិសញ្ញានេះហើយបានដកខ្លួនចេញនៅឆ្នាំ2003 បាទសូមអរគុណលោកបណ្ឌិតច្បាស់ណាស់ថាពិភពលោកកំពុងណែដាជួទៅរកនិននីការនៃចលនាអាវុធនុយក្លេអ៊ែរកាលពីសម័យសង្គ្រាមត្រជាក់ម្យ៉ាងមួយទៀតក៏កំពុងតែជះអតិពលទៅដល់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលកំពុងកើតមានពេលបច្ចុប្បន្ននេះផងដែរនឹងបានរាំងខ្ទប់នៅក្នុងការកាត់បន្ថយនិងនឹងនឹងរសាយអាវុធនុយក្លេអ៊ែរនៅលើពិភពលោកទាំងមូលបើតាមទស្សនៈរបស់លោកបណ្ឌិត តាមវត្តមាននឹងទួនាទីនៃអាវុធនុយក្លេអ៊ែរក្នុងដំណាក់តំណងអន្តរជាតិវាអាចនឹងទៅជាយ៉ាងណានាពេលអនាគតហើយពិភពលោកជាពិសេសទូអង្គនៃអង្គការអន្តរជាតិដែលបកប៉ុនគួរមានយន្តការជាក់ស្ដែងមួយណីដើម្បីឲ្យមានការរំសាយនិងកាត់បន្ថយអាវុធនុយក្លេអ៊ែរប្រកបដោយសន្តិវិធី។បាទអរគុណផរិតបកប៉ុននឹងបញ្ហានេះខ្ញុំចង់ជំរាបជូនផងដែរ។ តែមានតែអង្ការសពជីវជាតិផ្ដាល់នឹងក៏បានកត់សម្គាល់នឹងទាញសញ្ញាអាសន្នថានៅបច្ចុប្បន្ននេះគឺហានិភ័យនៃការប្រាប្រាអាវុធនុយក្លេអែដោយចេតនាក្ដីដោយអចេតនាក្ដីឬដោយកំហុសឆ្ងងក្ដីគឺកំពុងតែមានការកើនឡើងគួរឲ្យប្រក្រតីហើយការអាងយ៉ាងដូចនេះគឺដោយអង្ការសពជីវជាតិនឹងបានកំណត់ឃើញពីដំណាក់តំណងមិនល្អរវាងរដ្ឋដែលមាននុយក្លេអែណាហើយការចាត់ទុកអាវុធនុយក្លេអែជាអាវុធយុទ្ធសាសនៃសន្តិសុខជាតិនឹងភាពជឿនលឿននៃការ អភិវឌ្ឍផ្នែកបច្ចេកវិទ្យានុយក្លេអ៊ែរនិងការបំពៀនសិទ្ធិសញ្ញាមន្ត្រីសាយភាយអាវុធនុយក្លេអ៊ែររបស់បណ្ដាប្រទេសមួយចំនួនហើយម្ដេចទៅការវត្ថុនៃកិច្ចប្រជុំអង្គការសហប្រជាជាតិគឺជំរុញឲ្យមានកិច្ចសន្ទនានិងកិច្ចចរចាឡើងវិញស្តីអំពីការគ្រប់គ្រងអាវុធនុយក្លេអ៊ែរនិងការកទឹកគូអំពីរបៀបដែលរដ្ឋនីមួយៗអាចធ្វើការរួមគ្នាចំពោះទៅរោគផ្លូវនៃការរំសាយនៃកម្មវិធីនុយក្លេអ៊ែរទាំងតាមដង តែនៅក្នុងបរិបទនៃកំណើននៃភាពតានតឹងក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះគឺក្តីសង្ឃឹមមួយនិងក្តីរំភើបដែលទទួលបានចេញពីលទ្ធផលនៃកិច្ចប្រជុំអង្ការសន្តិសុខជាតិនេះគឺហាក់បីដូចជាមានភាពតិចតួចស្ວຍស្ដាងមែនតើហើយប្រទេសដែលគ្រប់គ្នាកំពុងសម្លឹងឃើញបច្ចុប្បន្ននេះគឺសូវៀតបើណេថាគឺរុស្ស៊ីជាមួយនឹងអាមេរិកដែលក compung តែកាន់នុយក្លេអ៊ែរនៅក្នុងដៃប្រហែល90%នៃអาวុធនុយក្លេអ៊ែរនៅលើពិភពលោកមែនទៅខ្ញុំក៏ចង់ជំរាបជូនផងដែរថា ប្រទេសទាំងពីរនឹងនៅក្នុងឆ្នាំ1987បានចុះសន្ធិសញ្ញាមួយស្តីពីកម្លាំងនុយក្លេអ៊ែរកម្រិតមធ្យមហើយតាមរយៈសន្ធិសញ្ញាដែលបានអស់អនុភាពតាំងពីឆ្នាំ2019មួយនេះរុស្ស៊ីនិងអាមេរិកបានបំផ្លាញបានន័យថាបំផ្លាញនុយក្លេអ៊ែរបាញ់ចម្ងាយ500ទៅ5500គីឡូក្រាមនឹងចំនួន2700គ្រាប់អញ្ចឹងបានន័យថានៅឆ្នាំ1987 ប្រទេសទាំងពីរមហាអំណាចនុយក្លេអែរទាំងពីរនឹងបានចុះសន្ធិសញ្ញាស្ដីពីកម្លាំងនុយក្លេអែរកម្រិតមជ្ឈមក្នុងពេលដែលអឺសន្ធិសញ្ញាមានអនុភាពរហូតដល់អបាត់បង់អនុភាពក្នុងឆ្នាំ2019នេះរុស្ស៊ីនិងអាមេរិកនឹងបានបំផ្លាញអោះច្រើនហើយក្របមីស៊ីលប៉ារម៉ាណូដែលមានរយៈចម្ងាយពី500ទៅ5500អោះប្រហែលជា2700គ្រាប់ហើយនៅក្នុងឆ្នាំ2010រុស្ស៊ីនិងអាមេរិកនឹងក៏បានចុះ ហាតលិកាលើសន្ធិសញ្ញាដូចកលែអ៊លមួយទៀតដែលមានឈ្មោះថា New Star តែសន្ធិសញ្ញា New Star នេះបានអស់សុពលភាពទៅហើយតាំងពីឆ្នាំ2021មកម្លេះហើយរុស្ស៊ីនិងអាមេរិកក៏គំងតៃនិយាយមិនចោះសម្រងគ្នាតេតតងទៅនឹងការបញ្ជាពេលបន្ថែមទៅលើការអនុវត្តសន្ធិសញ្ញា New Star បែបនេះជាក់ស្ដែងយើងឃើញឯពិធីនាយតប្រដីលោកដូណាត្រាំអតីតប្រធានទីប្រដីបោះសារអាមេរិកក៏បានដាក់លក្ខខណ្ឌដែរដើម្បីបញ្ជាពេលសន្ធិសញ្ញា New Star ពិសេសលោកត្រាំគាត់ចង់ទាញចិនឲ្យចូលក្នុងកិច្ចចរចានឹងប៉ុន្តែចិនបដិសេធហើយរុស្ស៊ីក៏មិនមិនច្បាស់ចង់ឲ្យចិនចូលរួមដែរគណៈពេលដែលកិច្ចចរចារុស្ស៊ីជាមួយនឹងអាមេរិកកំពុងតែជាប់កាំងក្រុមសកម្មជនរំសាយនុយក្លេអែរនឹងបានបន្តគ្រប់ត្រូលនឹងសាតូឬសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអែរដែលបានអនុម័តដោយ122ប្រទេសកាលពីឆ្នាំ2017ហ្នឹងផងដែរនឹងមានចិត្ត50ប្រទេសទៀតបានឲ្យសច្ចាបាន តែអ្វីដែលគេគួរឲ្យស្ដាយមានមហាអំណាចនុយក្លេអែរចំនួន9ប្រទេសដែលមិនបានចុះហត្ថលេខានៅក្នុងនោះយើងឃើញថាជាស្ដាយមានអាមេរិករុស្ស៊ីចិនបារាំងអង់គ្លេសឥណ្ឌាប៉ាគីស្ថានអ៊ីស្រាអែលនិងកូរ៉េខាងជើងនេះឯងបាទអរគុណបាទសូមអរគុណច្រើនលោកបណ្ឌិតចំពោះការបកស្រាយទៅលើសំណួរទាំងនេះប្រិយមិត្តជាទីគោរពគណៈវិធិរបស់យើងនៅថ្ងៃនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូម ជាឱកាសថ្លែងអំណរគុណ사에ជាថ្មីដល់លោកថនវុត ्ठा ដែលបានដែលតែងតាំងតៃចំណាយពេលវេលាចូលរួមបកស្រាយជាមួយនឹងកម្មវិធីរបស់យើងបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយ